្ញុំមានពុកល្អប្រឹងត្រដោតស៊ូថែកូពេលមកទៅចូលរលំមងរស័តដូចក្បួនកំសន់គីនាងឪពុកកូនជីវិតរត់លូនក្រោមកំដៅថ្ងៃយកឡើងពុកLook.
សូមលោកតាដៃអ្នកខ្ញុំសវត្តីទីកាក៏សូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលអញ្ជើញទស្សនានាទីផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានផងដែរហើយបទចម្រៀងមួយបទនេះគឺជាបទថ្មីរបស់នាងខ្ញុំដែលនិយាយអំពីឪពុកម្ដាយចាឲ្យសង្ឃឹមថាបទចម្រៀងបទនេះនឹងដាក់ចាក់ដោតអារម្មណ៍ទៅដល់បងប្អូនទាំងអស់គ្នាផងដែរអរគុណ